មនាលភិក្ខុទាំងឡាយអចិន្ត្រៃយ៍ហេតុដែលមិនគួរគិតនេះមានបួនប្រការដែលបុគ្គលមិនគួរគិតទេតែអ្នកណាគិតអ្នកនោះក៏បីបាននៅចំណែកនៃសេចក្តីឆ្កួតនិងសេចក្តីលំបាកអចិន្ត្រៃយ៍បួនប្រការដូចម្តេចខ្លះមនាលភិក្ខុទាំងឡាយវុទ្ធវិស័យរបស់ព្រះពុទ្ធទាំងឡាយជាអចិន្ត្រៃយ៍ដែលបុគ្គលមិនគួរគិតតែអ្នកណាគិតអ្នកនោះ ក៏បីបាននៅចំណែកនៃសេចក្តីឆ្កួតនិងសេចក្តីលំបាកទៅទេមួយមនាលភិក្ខុទាំងឡាយឈានវិស័យរបស់បុគ្គលអ្នកបានឈានជាអចិន្ត្រៃយ៍ដែលបុគ្គលមិនគួរគិតតែអ្នកណាគិតអ្នកនោះបាននៅចំណែកនៃសេចក្តីឆ្កួតនិងសេចក្តីលំបាកទៅទេមួយមនាលភិក្ខុទាំងឡាយវិបាករបស់កម្មជាអចិន្ត្រៃយ៍ដែលបុគ្គលមិនគួរគិតតែអ្នកណាគិត អ្នកនោះក៏បីបាននៅចំណែកនៃសេចក្តីឆ្កួតនិងសេចក្តីលំបាកទៅទេមួយមនាលភិក្ខុទាំងឡាយលោកអចិន្ត្រៃយ៍ការគិតអំពីលោកជាអចិន្ត្រៃយ៍ដែលបុគ្គលមិនគួរគិតតែអ្នកណាគិតអ្នកនោះក៏បីបាននៅចំណែកនៃសេចក្តីឆ្កួតនិងសេចក្តីលំបាកទៅទេមួយមនាលភិក្ខុទាំងឡាយអចិន្ត្រៃយ៍មានបួនប្រការប៉ុណ្ណេះដែលមិនគួរគិត តែអ្នកណាគិតអ្នកនោះក៏បីបាននៅចំណែកនៃសេចក្តីឆ្កួតនិងសេចក្តីលំបាកទូទេ